របៀបប្រើ alignment alignment គឺសម្រាប់តម្រឹមឆ្វេងកណ្ដាលស្ដាំនៃអក្សរឬប្រយោគពន្យល់ពាក្យ alignment គឺជាការតម្រៀបជាជួរឬក៏តម្រង់ជាជួរបាទអញ្ចឹងរបៀបប្រើបាទអញ្ចឹងទី1គឺយើងមកមើលក្នុង word យើងអស់គ្នាអញ្ចឹងទី1យើង select លើ text ហ្នឹងសិនអញ្ចឹងខ្ញុំ select លើ text ហ្នឹងឧទាហរណ៍ Cam Kingdom of Cambodia អញ្ចឹងយើង select លើពាក្យហ្នឹងមករួចនេះចុចលើនេះ Center Alignment អញ្ចឹងវាចូលកណ្ដាលអញ្ចឹងពាក្យនេះដូចគ្នាដែរបើយើងត្រូវការពីរជួរនេះ Center ទៀតយើង select ទាំងពីរជួរមករួចនេះចុច Center ហ្នឹងមកបាទដូចគ្នា Library នេះគឺយើងមើលបើយើងចុចកណ្ដាលវាទៅកណ្ដាលអានេះទៅស្ដាំអញ្ចឹងភាគច្រើននេះដាក់ឆ្វេងយើងចុចមកឆ្វេងវិញមកបាទអញ្ចឹង date នេះយើងត្រូវការដាក់ស្ដាំឬចុចស្ដាំមកណាឬក៏យើងមើលនេះខាងស្ដាំនេះក៏ប្រើ control ឯគេនេះ control បូកសអអញ្ចឹងយើងចុច control មកបូកអមកពេលហ្នឹងវាចេញទៅស្ដាំតែម្ដងអញ្ចឹងបានយើងមើលតទៀតតម្រឹមទាំងសងខាងអញ្ចឹងតម្រឹមសងខាងឧទាហរណ៍តបតយើងនេះវាតម្រឹមនៅឆ្វេងអញ្ចឹងបានន័យថាស្មើគ្នាខាងឆ្វេងអញ្ចឹងខាងស្ដាំវាអត់ស្មើគ្នាទេវាឆ្លោះធំអានេះដល់គៀនហ្នឹងនេះឆ្លោះធំអញ្ចឹងយើងចង់ស្មើគ្នាទាំងសងខាងយើងស្លេចលើ4 paragraph ហ្នឹងមករួចយើងចុចលើនេះណាអញ្ចឹងឃើញស្មើគ្នាទាំងស្ដាំស្មើគ្នាទាំងឆ្វេងតែម្ដង